សម្ដេចធិបតីហ៊ុនម៉ាណែតមានប្រសាសន៍ថាយើងចង់ធ្វើឲ្យវិស័យសុខាភិបាលប្រសើរឡើងហើយទទួលបាននូវសេវាថែទាំសុខភាពប្រកបដោយគុណភាពនិងតម្លៃសមរម្យផែនទីបង្ហាញផ្លូវមួយនេះត្រូវបានរៀបចំឡើងនៅក្នុងគោលបំណងធ្វើឲ្យប្រសើរឡើងនៅវិស័យសុខាភិបាលនិងការទទួលបានសេវាថែទាំសុខភាពប្រកបដោយគុណភាពនៅក្នុងតម្លៃសមរម្យនេះគឺជាការតាំងចិត្តរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលបានថ្លែងនៅក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2024-2035កម្ពុជានៅថ្ងៃប្រហ័សទី23ខែឧសភានេះបានដាក់ចេញនូវផែនទីបង្ហាញផ្លូវសម្រាប់ឆ្នាំ2024-2035ឆ្ពោះទៅរកការទទួលបានការធានារ៉ាប់រងសុខភាពជាសកលនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសថ្លែងនៅក្នុងពិធីដាក់ឲ្យអនុវត្តនោះសម្ដេចធិបតីបានមានប្រសាសន៍ថាបច្ចុប្បន្នមនុស្សប្រហែល7លាននាក់ឬស្មើ 41% នៃចំនួនប្រជាជនសរុបត្រូវបានរាជរដ្ឋាភិបាលរ៉ាប់រងដោយទម្រង់ខ្លះនៃសេវាគាំពារសុខភាពសង្គមជាមួយនឹងផែនទីបង្ហាញផ្លូវនេះសម្ដេចធិបតីអះអាងថាវានឹងឈានទៅពង្រីកការធានារ៉ាប់រងសុខាភិបាលសង្គមដល់ទៅ 80% នៃចំនួនប្រជាជនសរុបសម្ដេចបន្ថែមថាវាក៏នឹងឈានទៅគ្របដណ្ដប់សេវាសុខាភិបាលសំខាន់សំខាន់យ៉ាងហោចណាស់ក៏ 80% នៅក្នុងឆ្នាំ2035កើនឡើងពី 58% នៅឆ្នាំ2021បើយោងតាមនាយករដ្ឋមន្ត្រីកម្ពុជាផែនទីបង្ហាញផ្លូវក៏មានគោលបំណងកាត់បន្ថយការចំណាយខាងក្រៅរបស់ប្រជាពលរដ្ឋមកនៅសល់ត្រឹម 35% នៅត្រឹមឆ្នាំ2035ដែលធ្លាក់ចុះពី 60% កាលពីឆ្នាំ2020នៅក្នុងន័យនេះរាជរដ្ឋាភិបាលចង់ផ្តល់សេវាថែទាំសុខភាពទៅដល់ប្រជាពលរដ្ឋឲ្យបានកាន់តែច្រើនដើម្បីកាត់បន្ថយការចំណាយក្នុងការមើលជំងឺបាទសូមជម្រាបថាផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលគឺជាការបដិញ្ញារបស់ប្រទេសនានានៅក្នុងពិភពលោកដែលជាសមាជិកនៃអង្គការសុខភាពពិភពលោកនៅក្នុងគោលបំណងផ្តល់សេវាថែទាំសុខភាពដែលមានគុណភាពប្រកបដោយសមធម៌ដល់ប្រជាពលរដ្ឋទាំងអស់ដោយមិនមានបញ្ហាប្រឈមផ្នែកហិរញ្ញវត្ថុការបដិញ្ញាជាសកលនេះត្រូវបានដាក់បញ្ចូលទៅក្នុងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពគឺនៅក្នុងគោលដៅទី3ស្តីអំពីការធានាឲ្យបាននូវសុខភាពល្អនិងលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋគ្រប់វ័យជាការឆ្លើយតបរាជរដ្ឋាភិបាលបានដាក់ចេញនូវកម្មវិធីអតិភិបចំនួន2គឺទី1ពង្រីកការគ្របដណ្ដប់នៅកម្មវិធីមូលនិធិសមធម៌ដល់គ្រួសារងាយរងហានិភ័យដែលមានចំនួនជាង45ម៉ឺនគ្រួសារស្មើនឹងសមាជិកសរុបជាង 1.5 លាននាក់ដែលបានប្រកាសដាក់ឲ្យអនុវត្តកាលពីខែតុលាឆ្នាំ2023ទី2គឺពង្រីករបបថែទាំសុខភាពនៃបេឡាសន្តិសុខសង្គមហៅកាត់ថាបសសដល់សមាជិកគ្រួសារនិងអ្នកដែលរស់នៅក្នុងបន្ទុកគ្រួសារប្រមាណជាង3លាននាក់